បាទសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំបង្ហាញបងប្អូនអំពីរបៀបនៃការតអំពូលភ្លើងកុងតាក់1.បុកព្រីនេះកុងតាក់នេះជាអំពូលបាទខាងនេះគឺខាងខ្សែអំពូលហើយខាងនេះគឺខាងខ្សែព្រីបាទក៏តាក់អំពូលខាងព្រីរុនព្រីដំបូងយើងធ្វើការប៉ង់វាសិននេះគឺខ្សែមេចម្លងអំពូលរុនពីរនេះមួយខាងគឺមួយខាងលើតមួយខាងហ្វាខាងនេះគឺខាងហ្វាអញ្ចឹងយើងភ្ជាប់ខ្សែហ្វាចូលមកខ្សែមេគឺការរឹតវាជាប់មកបាទហើយមួយនេះគឺខ្សែមេពូលធ្វើកិច្ចចាប់វាមកហើយនេះគឺខ្សែម៉ាស់បោះអំពូលយើងធ្វើការភ្ជាប់វាជាមួយនឹងខ្សែម៉ាស់មេយើងចាប់ភ្ជាប់ជាមួយនឹងជើងម្ខាងទៀតបោះរុនខាងព្រីបាទខាងខ្សែណឺតទៅទៀតគឺយើងធ្វើការភ្ជាប់ទៅចូលខាងខ្សែមេបាទខាងគឺខាងភ្លើងខាងនេះគឺខាងហ្វាបាទខាងខ្សែក្រោមខាងខ្សែមេបោះហ្វាហើយខ្សែខ្មៅនេះគឺខាងខ្សែមេផុស
ខ្សែណឺតយកភ្ជាប់ចូលមកបាទចឹងបញ្ជាក់បងប្អូនបន្តិចបាទមកខាងនេះគឺខាងខ្សែណឺតខាងខ្សែពណ៌ខ្មៅហ្នឹងយើងចាប់ចូលខាងរុនជើងខាងព្រីបាទយើងប៉ងជាមួយខ្សែមេបំពូលមកយើងប៉ងភ្ជាប់គ្នាយើងចាប់ខាងរុនណឺតបាទហើយខាងនេះគឺខ្សែមេខ្សែពណ៌ក្រហមយើងភ្ជាប់ខាងហ្វាខាងជើងព្រីដូចគ្នាហើយយើងចម្លងវាចូលមកយើងប៉ងចូលមកខាងខ្សែអំពូលបាទខាងនេះគឺរុនខាងខ្សែអំពូលហើយមួយទៀតគឺខ្សែបំពូលបាទយើងធ្វើការដាក់អំពូលចូលមកហើយយើងបើកកុងតាក់